ប៉ុន្តែយើងពិនិត្យមើលសាសនាវាគ្រាន់តែជាឈ្នន់ទៅវិញជាឈ្នន់ដើម្បីគេចូលទៅកកូលកកាយនៅក្នុងតំបន់មជ្ឈិមបូព៌ានេះខ្ញុំគិតថាជាកត្តាសច្ចានុមត្តនិងអត្តនុមត្តឬមួយក៏មកពីទីនឹងសម្បូរព្រៃឬមួយក៏មកពីការលេចឡើងនៃរដ្ឋអ៊ីស្រាអែលដែលធ្វើឲ្យទំនាស់នៅក្នុងតំបន់មជ្ឈិមបូព៌ានេះកាន់តែពុះកញ្ជ្រោលឡើងជាបន្តខ្ញុំសូមលើកឡើងអំពីស្ថានភាពប្រជាសាស្ត្រនៅក្នុងតំបន់មជ្ឈិមប
Amikang ban chuk chay muoy muoy tiet Iran ba Iran nhom nung bo srai ao chran ning kem tech nei kraoi Egypt jeung ta dang tha Mubarak kư chi pilot te rien nei sahphiep soviet ba min tumneak tumnong chran chmuoy nung sahphiep soviet hai ko chue prateh khlang prateh thom ko chue muk sanya hai Egypt ko ban duol muoy tiet dai ba Siri ko chue prateh muoy khlang dai hai nei pel dal ka prayut khnie nei krau prateh khnyom Tunisia Libya duol chue banta mot top chien dal Siri khnyom ban meul khoeng tha ba san je Siri duol mon men duol te Siri duol tiang Rusi hat dem rech ban duol tiang Rusi pi pro Rusi mien mulathan top nei Siri nei Lataka ចឹង កាល ណា ជា មហា អំណាច មួយ អត់ មាន មូលធម៌ មូលដ្ឋាន តប ជើង ទឹក អញ្ចឹង កប៉ាល់ មិន អាច ធ្វើ ដំណើរ ទៅ ឆ្ងាយ បាន ទេ គឺ ជា បាត់បង់ នៅ អំណាច របស់ ខ្លួន នៅ លើ ផ្លូវ ទឹក ហើយ ម្យ៉ាងវិញទៀត រុស្ស៊ី បើសិន ជា យើង ពិនិត្យ មើល ភូមិសាស្ត្រ អាច ទៅ បើក ផែន ទី មើល រុស្ស៊ី ផ្នែក ខាង សមុទ្រ ខ្មៅ សមុទ្រ អាត្លង់ទិក ណា គឺ Chụp từ đó Ukraine, tại lấy Rusi cầm bông để chulu khnì, hiệp trăm bát để chấm lúa năng có chơi chấm này ngồi nơi Crimea bị prom mua là than to, chương tức robot Rusi nơi Crimea đại cả môn Ukraine, đại Rusi vô tăng cho năm mà pon, epi pon đập buồn một, hai ca sông Krua, Syria, ôi Basa Al-Assad đòn sập ngay có chia ắt tập pol robot Rusi đây. Bằng thông mới tiết cứ Libya, Muammar Gaddafi cứ bán đua đại hải. Chẳng tăng bị đau mà phiếp mình ấy cả phiếp kia rồi bóc bom thông đi, có chỉ bánh hà mới đại. Egypt, nâng Iraq có thua chú lúa kia. Nó, ông bị ắt đập bộ, ông nát cho rồi bóc luôn, nơi khăn ông làm bom. Phiếp mình ấy cả phiếp đi, việc bán khai tới chiếm. ប្រភពនៃការលូកដៃចូលរបស់មហាអំណាចសកលលោកបើនិយាយអំពីឥទ្ធិពលពីខាងក្រៅនេះដែលចូលទៅតំបន់នឹងមុនគេគឺអង់គ្លេសនិងបារាំងអង់គ្លេសនិងបារាំងតាំងពីសតវត្សទី 19ក្រោយមកទៀតគឺនៅក្នុងសម័យសង្គ្រាមលោកលើកទី 1 ការដួលរលំនៃអាណាចក្រអូតូម៉ាន់អូតូម៉ាន់ហ្នឹងគឺសិនធើរបស់ទូកស៊ីណាតំបន់មជ្ឈមបូព៌ាត្រូវបានក្រោបក្រាបដោយអង់គ្លេសមានចក្រភពមួយទៀតប្រឹងប្រែងណាស់ដែរប៉ុន្តែមិនបានជោគជ័យគឺអាល្លឺម៉ង់ដែលប្រឹងប្រែងសង់ផ្លូវដែកតាំងពីបៀតឡាំងរហូតទៅដល់បាក់ដាតដើម្បីគម្រោងលូកដៃចូលទៅក្នុងតំបន់មជ្ឈមបូព៌ា ប៉ុន្តែបរាជ័យនៅក្នុងសង្គ្រាមលោកលើកទី 1មហិច្ឆតានេះក៏ត្រូវបាត់បង់ដែរដំណាក់កាលសង្គ្រាមត្រជាក់នឹងមុខទល់នឹងបច្ចុប្បន្នទួលនីតិដ៏សំខាន់របស់មហាអំណាចនៅក្នុងតំបន់មជ្ឈមបូព៌ាគឺសហរដ្ឋអាមេរិកបាទគឺសហរដ្ឋអាមេរិកតទៅទៀតតកតងនឹងអត្តពលពីលោកខាងលិចខ្ញុំមើលឃើញទំនាស់មួយ ក៏ជាប្រភពនៃបញ្ហាដ៏ធំណាស់ដែរគឺការធ្វើទំនើបភាវូបនីយកម្មឬការធ្វើសង្គមឲ្យទៅជាលោកខាងលិចភាវូបនីយកម្មនៅក្នុងភាសាអង់គ្លេសហៅថា modernization ឬមួយ westernization ឥឡូវអាពីហ្នឹងយើងមើលមួយណា modernize ធ្វើឲ្យទំនើបឬមួយក៏ធ្វើឲ្យដូចលោកខាងលិចអានេះគឺជារឿងសំណួរមួយដែលគេពិភាក្សាគ្នាណា ហើយជាប្រភពសោកនេតកម្មដ៏ធំនៅក្នុងបណ្ដាប្រទេសតំបន់មជ្ឈមបូព៌ាគឺការយកវប្បធម៌ថ្មីដែលមិនឆ្លើយតបទៅនឹងវប្បធម៌សង្គមនៅក្នុងតំបន់ខ្ញុំបានរៀបរាប់ឲ្យអំពីប្រជាសាស្ត្រនៅក្នុងតំបន់មជ្ឈមបូព៌ាណាគឺជាតំបន់មួយដែលមានវប្បធម៌ចក្រឬចក្រគុលណាមានលក្ខណៈពិសេសរបស់ខ្លួនហើយនៅពេលដែលបញ្ញវន្តយុវបញ្ញវន្តបានទៅរៀននៅលោកខាងលិច
ban krip chen chuk nơi sarai phie prachea thup tay bai blo khang lech na ko ban nom mok nơi pe da nom mok vi chat mon khau khnyom man ni khnyom kal mo sok khmae tang chat dai tha I will change Cambodia but 2 years later Cambodia changed me ការផ្លាស់ប្ដូរសង្គមវាមិនមែនងាយដូចអ្វីដែលយើងចង់ទេអញ្ចឹងការទាញដោយទំហឹងនេះវាคล้ายទៅជាទំនាស់មួយដែលជាសោកនាដកម្មនៅក្នុងតំបន់មជ្ឈមភាគការប្រឈមមុខរវាងអ្នកចាស់និងអ្នកថ្មីដែលនាំវប្បធម៌ថ្មីមកអញ្ចឹងបានតែខ្ញុំដាក់សួរថា modernization ឬមួយក៏ westernization ឬមួយធ្វើឲ្យដូចជាលោកខាងលិចដូចទៅជាអាមេរិកដូចបារាំងអង់គ្លេសឬមួយក៏ធ្វើទំនើបភាវូបនីយកម្មត្រង់កន្លែងនេះខ្ញុំលើកយកករណីនៅប្រទេសអ៊ីរ៉ង់មិនថាបានលើកយកពីព្រោះប្រទេសហ្នឹងវានៅរឹងមាំជាងគេរហូតដល់សប្តាហ៍នេះអ៊ីរ៉ង់នៅឆ្នាំ1953សាសមូហាម៉េតរេហ្សាបានធ្វើរដ្ឋប្រហារដើមអំណាចដោយមានការគ្រប់គ្រងពីលោកខាងលិចនៅពេលដែលដើមអំណាចបានភ្លាមគាត់អត់ទាន់បានកែអីច្រើននេះណាឲ្យសង្គមនឹងវាដើរទៅមុខដោយមានការគ្រប់គ្រងពីយុវបញ្ញវន្តថ្មីថ្មីដែលសិក្សានៅលោកខាងលិចនៅឆ្នាំ1963គាត់បានធ្វើកំណែទម្រង់ធ្វើសង្គមឲ្យកាន់តែទំនើបសេរីប្រជាធិបតេយ្យប៉ុន្តែការធ្វើឲ្យទំនើបនៅក្នុងប្រទេសអ៊ីរ៉ង់វាប្រែក្លាយទៅជាអាណាធិបតេយ្យក្នុងរយៈពេលត្រឹមតែ10ឆ្នាំ1963មកដល់ឆ្នាំ1979ជាង10ឆ្នាំជាង10ឆ្នាំគឺទិដ្ឋភាព2បានកែប្រែប្រទេសអ៊ីរ៉ង់នៅខាងជនបទគេនៅប្រកាន់របៀបប្រពៃណីទំនៀមទម្លាប់ពាក់មុខយើងដឹងហើយប្រពៃណីទំនៀមទម្លាប់អ៊ីស្លាមប៉ុន្តែនៅទីក្រុងលេចឡើងនៅភោជនីយដ្ឋានទំនើបទំនើបដោះក្បាំងមុខចេញឆ្លៀកសម្ពុតខ្លីក្រោមពន្លឺនៃភ្លើងរាត្រីហឺហាណាហើយម្យ៉ាងវិញទៀតគឺសាសមូហាម៉េតរេហ្សាលោកបានរៀបចំពិធីមួយคล้ายទៅជាចំណុចមួយនៃការវាយលុកពីក្រុមប្រឆាំងធ្វើពិធីបន់កំណើតខូបកំណើតរបស់លោកបានអញ្ជើញមេដឹកនាំកំពូលកំពូលអ្នកមានលើសកលលោកហើយនឹងធ្វើកាដូនៅពេលដែលប្រជារាស្ត្រកំពុងតែអត់ឃ្លានអញ្ចឹងនេះគឺជារឿងមួយដែលคล้ายទៅជាចំណុចវាយលុករបស់ក្រមប្រឆាំងចំណុចមួយទៀតក៏ជាភពអាក្រក់របស់អ៊ីរ៉ង់ដែរគឺនៅក្នុងចុងទសវត្ស70ហ្នឹងវិបត្តិប្រេងហើយអ៊ីរ៉ង់ចំណូលដ៏ធំគឺពីប្រេង75 76 77ហ្នឹងគឺប្រេងធ្លាក់ចុះខ្លាំងការកាត់បន្ថយទិញប្រេងពីអ៊ីរ៉ង់ចំណូលអ៊ីរ៉ង់ក៏ធ្លាក់ចុះដូច្នេះអាការចំណាយទៅលើសង្គមកិច្ចក៏ធ្លាក់ចុះអញ្ចឹងហើយធ្វើឲ្យប្រជាជនជួបនឹងបញ្ហាយ៉ាងខ្លាំងនៅពេលនេះនៅឆ្នាំ1964មានតួអង្គមួយទៀតគឺតួអង្គអាយ៉ាតូឡារូហូឡាខូមីនីគឺជាមេដឹកនាំសាសនាដ៏ធំមួយគាត់បានធ្វើកំណែទម្រង់1963ដែលទ្រាំបានអាយ៉ាតូឡាខូមីនីក៏ភៀសខ្លួនទៅប្រទេសបារាំងហើយនៅពេលដែលឃើញស្ថានភាពនៅក្នុងប្រទេសកំពុងតែអាណាធិបតេយ្យបែបនេះគាត់ធ្វើការឃោសនាជាមួយនឹងក្បាលមីក្រូហ្នឹងខ្ញុំចាំនៅពេលដែលលោកសំរាំងស៊ីអះអាងថាខ្លួនណាយកគំរូតាមហូមីនីប៉ុន្តែសភាពការនៅអ៊ីរ៉ង់ផ្សេងសភាពការនៅកម្ពុជាផ្សេងបាទមែនការឃោសនាមានប្រសិទ្ធភាពភាពអត់ឃ្លាននិងភាពអនាធិបតេយ្យនៅក្នុងសង្គម
ban thưa ao bịch chun nghĩa từ rock Ayatollah Khomeini. Cá bá bao ban tu lang. Chúng bon bon chăm tới bon bon rồi chất sầm bay nên bên nâng miên tu sanh cái giờ bỏ lục Jimmy Carter. Jimmy Carter có anh đã chỉ cái bà lão họ làm tranh tới bắt tu. Giang thôm nơi Iran. Tí bầm phát đôi mình ác tục tôi là cả bà bảo bán. Cứ Mohammed Reza có phía luôn. Nơi tháng ngày tí đập ra mối khai mẹ cả ra cho năm mùi bọn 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 rồi chất sắp bọn. Hai Ayatollah Ruhollah Khomeini có vô tử lọc mà vĩnh nơi tháng ngày tí mối khai công phép. Chứ năm mùi bọn bọn rồi chất sắp bọn. Hãy cậu ban bằng cách ở tới chìa rốt Islam vinh. Bà rốt Islam. Chân cao bì rơi ra khi hãy thập bắt đi vọt sỏ vai revolution. Bà này thả ca thơ tùm nếp ca mũi tam bài lục hàng lệch. Chân ban thì chúng ta sẽ nói thả modernization. Rư mũi có westernization. Nếu bê đã sẵn công khẳng cao ớt mình ai tự tu bán vì tới chìa nà thơ bà tay. Nè. Hai rương mũi. Đại sầm khán, Iran, bán thơ sạc căm ở phía mũi đã cầm rõ miên nơi lên sạc lúc. Cứ cả chập khung khen nhạc ca tút rồi bỏ sạc rõt ẩm rịch, chứ chứ lươi sạc. Hai bệnh này hai, sạc rõt ẩm rịch có chia bởi tế mũi đại cung nâng Iran dạng khẳng. Nơi khốn ông sàn phía bạp ní, vì miên chất hơn. Tại Iran thấy đọc sạc ai, luôn ai dạng mạch. Đảm bây miên sở vật tập hiệp rồi bác luôn. Iran thấy ta khlăng. Khlăng rồi hốt đó. Rồi mô thuần thiên sắp ngay. Ý lời đã Israel khlạch. Iran cứ khlạch. Iran miên cổ bạch. Nuclear. Đại ban bánh. Né. Chị tràn lược hỏi. Tôi cần lãnh ca. Sài triêu phần lất. Cổ bạch. Nuclear. Rồi bác. Iran. Bà. Mỗi tiết, ca cát lãng rốt vi. Ta ca cát lãng rốt vi, chiếc bộ phốp này tùm nó đại rì tì. Chân à lời, nhóm xong dây bẩn tích ở bì ca cát lãng rốt vi. Rốt vi, bạn bắt bóng bì phán tì sẽ có lúc rẹp bên bì bôn chứ nào. Ta rốt vi, bạn cát lãng vinh. Bọn ta muốn là cát lãng vinh, bạn lịch lãng nơi mà nó cùng một chiếc mũi. Cứ mà nó có một chiếc là Zionism. Zionism nâng đã nét bằng cao trí đây nâng cực lúc Theodore Hell. Theodore Hell mà nó có một chiếc Zionism nâng cứ dọc vập và thoa chiếc nâu. Vập và thoa chiếc nâu. Né. Attack sẽ ngang chiếc nâu. Ở vậy là dương chấp ở rộng. Hãy đừng bắt đầu bắn chứ bí bọn chân em hơi bắt tức đây sắp tại Israel. Ai bằng khát vinh bản. Ai bằng khát vinh bản. Nhưng cụ ai cổ rốt. Thôi anh cả lại môi thật chân chết năng. Từ ruộng nơi đó tì nà cả đôi. Mà đó rủ xí tới đó là mong tới đó nà cả đôi. Hãy lên chơi phía xa duy tiệt. Nhưng phía xa kế bụi hộp chân em nơi dọc kế. Cậu bọn tay vào bà thoa. Rồi bỏ duy kế ớt bắt bọn. Chẳng ả vào bà thoa nâng việc khai tới chỉ snow bằng rụp chiệt. Bằng rụp bằng rụp chiệt. Khi nông đầm nạng cao sẵn khrim lục lực tì pì. Chỉ phải xây nơi bê đa y tì lè lãng càn nạch. Y tì lè bao sẵn át chân chết rì. Chẳng ca sẵn lạp giang rung kia ni thua chân chết rì rô cà lây rô nây. Chân chết rì đồng mên tên. Chọn tờ ẩm rết, chọn tờ rù xí, chọn tờ bà tê xên tiết. Bà tê bà tê tiết ớt. Tôi dốt thế để xa ấy. Khi mình chẳng ai miên ca bác bó tùm nẹ tùm nông chỉ mùi nâng à là mong. Bọn tay của chân chết rí kê mình bác bóng chào nghe kê tí. Khi miên xa mà cung rồi bác kê miên lưới. Chân miên tay tùm lọp tới tức đây bí bón xa nằm môn. Tại tức đây bí bón xa nằm môn. Khi chứ tức đây Palestine. Bọn tay ông lê bàn tùm Mandate nó bàn đây thăm mấy sức cực cơm từ lứa đồng bón Palestine. Bà, bà nhé chóng thả, anh này cũng mới dù sạp chuyện.
ក៏ប៉ុន្តែវាមានលក្ខណៈគ្រប់គ្រងរដ្ឋបាលវាខុសគ្នាអញ្ចឹងនៅក្នុងតំបន់ហ្នឹងទឹកដីប៉ាឡេស្ទីនអញ្ចឹងត្រឡប់ទៅហ្នឹងហើយធ្វើម៉េចដើម្បីបានរស់នៅទិញដីមានលុយទៅទិញដីពីពួកប៉ាឡេស្ទីនទិញដីសងផ្ទះទិញដីសងផ្ទះឲ្យប្រជាជនរស់ដែលភៀសខ្លួនមកពីអាឡឺម៉ង់ណារស់នៅដល់ពេលសងផ្ទះទៅមើលឃើញចំនួនរបស់ជនជាតិស្រីវាឡើងមួយលានអ្នកជាង អញ្ចឹងវាច្រើនវាកកកណាហើយទីបំផុតអង្គការសហប្រជាជាតិក៏សម្រេចឲ្យឯករាជ្យប៉ុន្តែលក្ខខណ្ឌធ្វើបង្កើតរដ្ឋពីររដ្ឋអ៊ីស្រាអែលនិងរដ្ឋប៉ាឡេស្ទីនអញ្ចឹងដាក់សំណួរមួយសួរថាម៉េចក៏ប៉ាឡេស្ទីនសុខចិត្តព្រមទទួលយកបើជាទឹកដីរបស់ខ្លួនជាទស្សនៈរបស់ខ្ញុំផ្ទាល់ទេណា ប្រហែលជាប៉ាឡេស្ទីននឹងពួកអារ៉ាប់គិតថាឲ្យបានឯករាជ្យហ្នឹងមកហើយដល់ពេលបានឯករាជ្យអីអ៊ីស្រាអែលប៉ុណ្ណឹងវាយកំទេចយកហ្មងទៅក៏ប៉ុន្តែទីបំផុតដើម្បីរស់ដើម្បីរស់អ៊ីស្រាអែលត្រូវតែក្រោកឡើងត្រូវតែការពារណាហើយទីបំផុតអ្នកដែលបាត់ដីគឺប៉ាឡេស្ទីនទៅវិញអញ្ចឹងហើយបានសប្តាហ៍នេះបញ្ហាមួយដ៏ក្តៅក្រគុកដែរ ដែលអាដាមនិតជាងបានរឹតបានលើកដែរគឺអំពីឯករាជ្យភាពរបស់ប៉ាឡេស្ទីនជារដ្ឋអធិបតេយ្យភាពមួយអញ្ចឹងសរុបទៅបញ្ហាទាំងអស់ដែលកើតឡើងតំបន់មជ្ឈមបូព៌ាអស្ថិរភាពមកពីទី1កត្តាជាសច្ចានុមាត្រគឺជាតំបន់មួយដែលមានប្រជាសាស្ត្ររស់នៅមិនចុះសម្រុងនឹងគ្នា มันឯកភាពណាទាំងលក្ខណៈការប្រកាន់សាសនាទី2ព្រេងព្រេងគឺជាប្រភពនៃភាពមានបានឬក៏ជាសោកនេតកម្មវាคล้ายទៅជាចំណុចមួយដែលគេដណ្ដើមគ្នាណាដែលគេដណ្ដើមគ្នាអញ្ចឹងអាភាពផុយស្រួយនៃទំនាក់ទំនងផ្ទៃក្នុងហ្នឹងហើយណាដែលធ្វើឲ្យគេងាយលូកដៃចូលកកោទៅក្នុងតំបន់ហ្នឹង ហើយចំណុចមួយសភាពដ៏ស្មុគស្មាញមួយទៀតគឺសកម្មភាពអង្គការឧទ្ទាមសពថ្ងៃនៅក្នុងតំបន់មជ្ឈមបូព៌ាណាយើងឃើញសកម្មភាពរបស់អង្គការឧទ្ទាមផ្សេងៗមិនមែនតំណាងអីរដ្ឋទេគឺឧទ្ទាមណាមានកំភ្លើងអាចប្រយុទ្ធមានរ៉ុកកែតអាចច្បាំងតទល់ជាមួយនឹងប្រទេសណាក៏បានដែរ ហើយពួកនេះមិនអាចគ្រប់គ្រងបានទេមិនអាចគ្រប់គ្រងបានទេយើងយល់ហើយពាក្យឧទ្ទាមណាមិនអាចគ្រប់គ្រងបានទេសភាពការស្មុគស្មាញនេះដែលធ្វើឲ្យព្រួយបារម្ភខ្ញុំគិតថាការប្រឈមមុខគ្នានៅក្នុងតំបន់មជ្ឈមបូព៌ាសង្ឃឹមថាការប្រកួតប្រជែងគ្នាបើសិនជាមានតុល្យភាពអំណាចតុល្យភាពកម្លាំងសង្គ្រាម នឹងអាចមានការធានាថាមិនផ្ទុះអាចកំទេចគ្នាទៅវិញទៅមកអញ្ចឹងធ្វើសង្គ្រាមដើម្បីពង្រឹងកម្លាំងដើម្បីសន្តិភាពហើយមួយទៀតយើងទោះបីឥឡូវហ្នឹងវាមានការជជែកគ្នាមិនចុះសម្រុងក៏ដោយសង្ឃឹមលើអង្គការសហប្រជាជាតិពិតជាមានតួនាទីធ្វើយ៉ាងណាដើម្បីសម្របសម្រួលតំបន់នេះស្វែងរកទឹកឬច្រើននៅដំណោះស្រាយមួយដើម្បីស្ថិរភាពរយៈពេលខ្លីរយៈពេលវែង ដើម្បីកុំឲ្យរៀលដាល់ដល់ពិភពខាងក្រៅទៀតអរគុណខ្ញុំរងចាំសំណួរ